ំអស់លោកលោកស្រីប្រិមិត្តកំពុងតាមដានការផ្សាយផ្ទាល់បាទដោយសារខ្ញុំពាក់មួកវាជាបាទអង្គប្រិមិត្តបាទអស់លោកលោកស្រីបាទសំខាន់តៃអភ័យទោសដោយសារវាចាំងថ្ងៃពេកបាទបាទខណៈនេះខ្ញុំបាទកំពុងធ្វើដំណើរមកកាន់ទឹកដីនៃដងទលីសាបបាទគឺស្ថិតនៅក្នុងឃុំកំពង់ឃ្លាំងស្រុកសូត្រនិគមខេត្តសៀមរាបបាទហើយនៅថ្ងៃទី26នេះបាទហើយឥឡូវយើងមកដល់និយាយពាក់ព័ន្ធអំពីបញ្ហាបົດល្មើសនេសាទវិញបន្ទាប់ពីអាជ្ញាធរទលីសាបក៏ដូចជាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកបានបង្ក្រាបរយៈកាលជាង3ខែកន្លងមកនេះក៏ដោយបញ្ចេញកណ្ដាប់ក្តីក្តៅបាទជុំវិញបឹងទលីសាបដែលមាន5ខេត្តដកដោយឡែកដកតាខេត្តកណ្ដាលចេញសោះយើងនិយាយតែពីបែកទលីសាបបាទមកដល់គណៈពេលនេះបាទបົດល្មើសនៅតែបន្តនៃការដាក់ដដែលហើយបົດល្មើសដែលកំពុងតែដាក់របាំងឡើងប្រសាយពេញទឹកពេញដីនេះបាទឃើញថាស្ថិតនៅក្នុងឃុំកំពង់ឃ្លាំងនេះសៀមស្រុកសូត្រនិគមខេត្តសៀមរាបបាទខេត្តសៀមរាបហើយខ្ញុំកំពុងធ្វើការឡាយផ្ទាល់នេះគឺស្ថិតនៅក្នុងឃុំកំពង់ឃ្លាំងតែម្ដងបាទប៉ុន្តែមិនដឹងថាចំណុចអីទេព្រោះស្ថិតនៅច្រកចូលបាទជិតសាលាឃុំជិតឃុំកំពង់ឃ្លាំងតែម្ដងបាទគឺនៅភូមិចុងប្រឡាយបាទភូមិចុងប្រឡាយបាទឃុំកំពង់ឃ្លាំងស្រុកសូត្រនិគមខេត្តសៀមរាបអញ្ចឹងទេបົດល្មើសនេសាទនៅពេលនេះបាទមិនទាន់ផុតនៅរដូវបិទនេសាទទេប៉ុន្តែការដាក់បំពេញការលួចដាក់ឬមួយក៏ដាក់បាទពីមុនមកមិនដឹងថាគេប្លិចទៅពេលនេះទៅលើកឡើងវិញមិនដឹងប៉ុន្តែអាជ្ញាធរយើងឬមួយក៏មន្ត្រីពាក់ព័ន្ធលោកប្រហែលជាមិនដឹងដឹងឬមួយក៏ដឹងហើយបាទមន្ត្រីជំនាញរដ្ឋបាលជលផលខេត្តកំពង់ធំបាទជាពិសេសលោកសមាប់បាទនាយផ្នែកបាទនាយផ្នែកដំដែកបាទគឺស្រុកសូត្រនិគមខេត្តសៀមរាបហើយនឹងលោកសុងបាទប្រហែលជាគាត់ដឹងឬមួយក៏មិនដឹងប្រហែលមិនដឹងហើយឬមួយក៏ធ្វើជាមិនដឹងទេបាទខណៈនេះបងអំបិលមិនតិចបាទដោយសារថាបាទបົດល្មើសនេះបាទកើតមួយខ្សែបាទរាប់រយពាន់ម៉ែត្របាទបើនិយាយចំទៅមួយខ្សែខ្លាច់វែងមែនទែនចាប់ពីចុងក្នុងព្រៃជិតទឹកដឹមចកេះមកឡើងទៅដល់លោះជិតមាត់ទន្លេសាបបាទគឺឆ្ងាយណាស់អញ្ចឹងទេខ្ញុំបាទធ្វើការឡាយតនេះខ្ញុំមិនមែនថាអស់លោកមន្ត្រីដែលដឹកនាំដោយអៃដាមបាទប៉ែនផូលីកាបាទអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព្រោះថាអៃដាមតែងតែដឹកនាំកម្លាំងប្រក្រាបបົດល្មើសនេសាទនៅរដូវខែបិទនេះឃើញថាកណ្ដាប់ដៃក្ដៅជុំវិញបឹងទន្លេសាបបាទឃើញថានៅឆ្នាំនេះគឺក្ដៅកកុកតែម្ដងបាទក៏ដូចជារាល់ឆ្នាំដែរប៉ុន្តែឆ្នាំនេះឃើញថាមន្ត្រីដែលមានការពាក់ព័ន្ធក៏ដូចជាបាទមន្ត្រីជំនាញជលផលបាទទាំងអស់ខិតខំក្នុងការបង្ក្រាបណាស់ប៉ុន្តែបងប្អូនប្រជាពលរដ្ឋប្រជានេសាទនៅតែលួចដាក់ដដែលហើយនេះខ្ញុំផ្សាយនេះធ្វើការ live តនេះដើម្បីជូនដំណឹងបាទទៅដល់អៃដាមប៉ែនបាទប៉ែនផូលីកាបាទរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមអៃដាមចុះឬមួយក៏បញ្ជាឲ្យមន្ត្រីក្រមបាទក៏ដូចជាលោកសមាប់បាទដែលជាផ្នែករដ្ឋបាលជលផលដំដែកស្រុកសូនិគមខេត្តសៀមរាបបាទសូមឲ្យអៃដាមបាទបញ្ជាក្រុមការងារចុះមកដើម្បីធ្វើការបាទរុះរើឬមួយក៏អនុវត្តតាមផ្លូវច្បាប់បែបណាខ្ញុំអត់ដឹងទេក្រនខ្ញុំជាអ្នកសារព័ត៌មានបាទរាយការណ៍ជូនអៃដាមនៅពេលនេះបាទអញ្ចឹងទេសូមអៃដាមបាទមេត្តាជ្រាបជាដំណឹងប៉ុន្តែនៅក្នុងឃុំកំពង់ឃ្លាំងបាទពីម្សិលមិញនេះគឺខ្ញុំបាទឃើញមួយចំហៀងភូមិទៅខាងនោះបាទគឺច្រើនរហូតដល់ប៉ាល់ហារហូតដល់ខាងនេះមិនដឹងភូមិចំណុចអីខ្ញុំអត់ស្គាល់ទេតែឥឡូវនេះពេលព្រឹកនេះខ្ញុំចុះមកធ្វើការផ្សាយតជូនអៃដាមបាទជូនថ្នាក់ដឹកនាំក៏ដូចជាបាទលោកទាកំសត់បាទប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តសៀមរាបជាពិសេសនាយខណ្ឌរដ្ឋបាលជលផលខេត្តសៀមរាបបាទសូមលោកបញ្ជាកូនចៅដើម្បីចុះពិនិត្យមើលតើ
ង្ក្រាបពីមុនមករបៀបម៉េចឬមួយក៏បង្ក្រាបខាងក្រៅនៅសល់ខាងក្នុងក៏លោកអស់លោកមិនដឹងហើយអញ្ចឹងខ្ញុំមកធ្វើការផ្សាយផ្ទាល់ជូនឲ្យអស់លោកដឹងណាបាទជូនឲ្យអស់លោកដឹងពីព្រោះបងល្មើសនេះច្រើនណាស់បាទតែឥឡូវយើងទៅមើលមកជួននេះទៀតបាទបាទប្រិមិត្តដើម្បីឲ្យចង់ដឹងថាបងល្មើសមានបន្តបន្ទាប់នៅកន្លែងណាក៏មើលថាខ្ញុំចេះតែបាទនិយាយបាទចេះតែនិយាយណាបាទចេះតែនិយាយបាទឥឡូវនេះមកជុំវិញនេះបាទឃើញសម្បំណាស់នេះគោះក្បាលនោះបាទមកជួនេះនៅក្នុងព្រៃអូកណូតចាញ់លើកត្រីលោកដាក់ទៅមកទៅយប់បាទព្រោះវាខ្ញុំដេកយប់មិញខ្ញុំដេកនៅឃុំកំពង់ឃ្លាំងបាទនៅឃុំកំភ្លុកនៅឃុំកំពង់ឃ្លាំងហើយម៉ោង4ម៉ោង5ភ្លឺឃើញតែកណូតចុះមកលើកថាលើកត្រីបាទមែនទេឃើញទេនេះបាទសិតតែលបាំងឥឡូវមកខ្សែទៅអញ្ចឹងអានេះមកលុកអានោះចូលទៅក្នុងព្រៃនោះបុកបែរនោះទៅចិត្តភូមិគេបាទអានេះខ្ញុំនិយាយតែតាមនេះចុះបាទឥឡូវអស់លោកមើលបាទមន្ត្រីជំនាញជលផលបាទអស់លោកមើលថាយ៉ាងម៉េចដែរណាកុំឲ្យថាខ្ញុំធ្វើការផ្សាយផ្ទាល់មិនពិតបាទអញ្ចឹងសូមជូនដំណឹងដល់ឯកឧត្តមប៉ែនផល្លាលីកាបាទប៉ែនផល្លាលីកាបាទបាទសូមលោកឲ្យមន្ត្រីជំនាញជលផលទឹកដីខេត្តសៀមរាបបាទក៏ដូចជាឯកឧត្តមអភិបាលខេត្តសៀមរាបបាទបាទហើយឯកឧត្តមអភិបាលរងខេត្តសៀមរាបឯកឧត្តមអឹងគំលៀងបាទសូមមេត្តាចុះមកពិនិត្យមើលនៅលើទឹកដីខេត្តសៀមរាបផងមិនថាតែកន្លែងនេះទេសូម្បីតែនៅស្រុកជីក្រែងបាទខេត្តសៀមរាបនោះក៏សម្បូរបាត់ល្មើសនេះសាត់ខ្លាំងណាស់ដែរបាទតែខ្ញុំឆ្ងល់មហាជនក៏ដូចជាមានការងើយឆ្ងល់ដែរបងប្អូនប្រជាពលរដ្ឋមានការងើយឆ្ងល់ដែរថាចុះមើលបាត់ល្មើសនេះសាត់បក្រាប់អត់ឆ្មាងបក្រាត់រាល់ថ្ងៃប៉ុន្តែមិនក៏នៅតែមានណាហើយគួរណាស់តែមើលឃើញនេះបាទចង្ងៃចង្ងាងពេញទឹកពេញដីនេះបាទគួរណាស់អាយឧត្តមគួរណាស់មន្ត្រីជំនាញរដ្ឋបាលជលផលមើលឃើញហើយជាពិសេសនាយកខណ្ឌរដ្ឋបាលជលផលខេត្តសៀមរាបបាទហើយជាពិសេសមួយទៀតនោះគឺលោកសមបាទនាយផ្នែកដំណែកបាទសុខសូននិគមខេត្តសៀមរាបបាទមកជួទៅអញ្ចឹងសុខសាច់ទៅក្នុងពេញហ្នឹងបាទសតាលម៉ាងនោះបាទហើយមិនដឹងប្រក្រាបយ៉ាងម៉េចខ្ញុំដូចឆ្ងល់ដែរខ្ញុំមិនមែនថាអស់លោកមិនប្រក្រាបទេអាយឧត្តមមិនប្រក្រាបទេអាយឧត្តមប្រក្រាបបាទមិនដឹងជាប្រក្រាបហើយជំនាញមន្ត្រីខាងសង្កាត់ផ្នែកនឹងនាំឯកឧត្តមទៅប្រក្រាបកន្លែងណាអីកន្លែងណាពួកឥឡូវកន្លែងនេះឃើញតែនៅដដែលខ្ញុំដូចឆ្ងល់កន្លែងនេះបាទឯកឧត្តមគិតមើលមើលបាទអញ្ចឹងអស់លោកស្រីគិតមើលមើលណាបាទហើយជូនដំណឹងនេះដល់ខាងផ្នែករដ្ឋបាលព្រីរដ្ឋបាលជលផលខេត្តសៀមរាបបាទមេតាជ្រាបជឿដំណឹងបាទហើយសួរថាចោះបើចង្ងៃចង្ងាងមកនឹងរឿងអីតែថាមិនដឹងថាមិនឃើញខ្ញុំដូចឆ្ងល់ហើយនេះបាទហើយប្រក្រាបរបៀបមិនយកការកន្លងមកប្រក្រាបរបៀបមិនណាបាទប្រក្រាបរបៀបមិនហើយខ្ញុំមិនថាអស់លោកមិនប្រក្រាបទេលោកអស់លោកប្រក្រាបប៉ុន្តែវានៅតែពេញត្រៃដដែលណាហើយលោកសមកមើលមើលអាម៉េចអីមកនៅតែពេញត្រៃដដែលនាយផ្នែករដ្ឋបាលជលផលដំដែកនេះគិតយ៉ាងម៉េចបាទណាគិតយ៉ាងម៉េចបាទអញ្ចឹងទេបុតល្មើសមិនថានៅតណាទេខាងណាទេបើតាមរយៈការកន្លងមកនេះបាទរយៈការកន្លងមកនេះឃើញថាដូចជាមិនមានបងនិយាយចំចង្ងៃចង្ងាងម៉ាក់នេះខ្ញុំមើលទៅដូចជាហើយបកគោលនេះបកគោលចាស់ទេមិនបកគោលថ្មីទេនេះបាទបកគោលដោកតាំងពីខែប្រាំងមកមិនហ្នឹងនេះពីខែទឹកឡើងមកហ្នឹងអូចមានឃើញអាថ្មីបើថាថ្មីទៅក៏លោកគេកាប់ម្សាចោលម្សាទៅហើយគេមកបោះបកគោលថ្មីទៀតប៉ុន្តែបកគោលនេះបកគោលចាស់ហាក់បីដូចជាមិនប្រក្រាបអ៊ំទៅមុខ
បាទទឹកកន្លែងឡុកបាទអញ្ចឹងទេសូមសូមអាយដាមបាទប៉ែនផល្លីកាបាទរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងសត្វបាទលោកខ្ញុំឃើញថារយៈកាលកន្លងមកនេះឃើញថាការបង្ក្រាបរបស់មន្ត្រីជំនាញដូចកម្លាំងទាំង3ប្រភេទបាទឃើញថាមានការមកមានញឹកមែនទែនប្រជាពលរដ្ឋទាំងរូបខ្ញុំជាអ្នកសារព័ត៌មានក៏ដោយក៏មានការអបអរសាទរបាទចំពោះអាយដាមដែលដឹកនាំគណៈដឹកនាំមន្ត្រីជំនាញតាមបណ្ដាខេត្តក៏ដូចមានការសហការជាមួយគណៈមជ្ឈការកងឯកភាពខេត្តបាទដែលមានអាយដាមអភិបាលខេត្តបាទទាំង5ខេត្តដោយឡែកខ្ញុំកាត់ខេត្តកណ្ដាលមួយចេញសោះចុះបាទគិតតែខេត្តកំពង់ឆ្នាំងមកទល់មកតាមដងទលេសាបឃើញថាមាន5ខេត្តឃើញថាដោយការបង្ក្រាបមានការមកមានញឹកមែនទែនបាទសូមកោតសរសើរចំពោះអាថាអាយដាមចំពោះមន្ត្រីជំនាញទាំងអស់បាទដែលមានការបង្ក្រាបរយៈកាលកន្លងមកប៉ុន្តែឥឡូវនេះគឺនៅតែមានមិននឹងជាមូលហេតុទេបាទនៅតែមានដដែលដដែលឃើញទេបាទចងៃចងាហើយมันមានកន្លែងនេះតែមួយកន្លែងប្រិមិត្តបើយើងឡាយទៅខ្លាច់បលោវាដាច់អ៊ីនធឺណិតទៅតូក្នុងព្រៃក្នុងផ្សាយទៅព្រោះម្សិលមិញខ្ញុំរៀបចំឡាយដែរដល់ពេលដាច់ទឹកខ្ញុំអត់ឡាយបាទឡាយអត់កើតថាឥឡូវកន្លែងនេះមានអ៊ីនធឺណិតដោយសារតែវាជិតកំពង់ឃ្លាំងបាទដងអងតែនផងឥឡូវខ្ញុំឡាយនេះឡាយជូនបាទជាការសំណូមពរមួយរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជារូបខ្ញុំផ្ទាល់បាទបងប្អូនប្រជាពលរដ្ឋនេសាទខ្លះគាត់ដាក់មងអែបអែបលបាំងនឹងបានត្រីអីស៊ីណាបានត្រីអីស៊ីបើលបាំងញឹកឆ្មេកាឡាឡើងដាក់រាប់លុករាប់ខ្សែរាប់រយម៉ែត្រមិនអស់យ៉ាងហ្នឹងនេះបាទហើយបងប្អូនប្រជានេសាទក៏ដែលជាដាក់លក្ខណៈគ្រួសារគាត់បានឲ្យហូបណានិយាយថាពាក្យស៊ីសុំទោសបានឲ្យហូបបាទបាទបើសិនជាបត់ល្មើសនៅតែបន្តនៅតែដាក់ដដែលដដែលឲ្យមិនទាន់ដល់ផុតរដូវបាត់ផងប៉ុន្តែខ្ញុំជឿជាក់ក្នុងការបង្ក្រាបនេះហាក់បីដូចជាមិនទាន់ដល់ចំណុចនេះទីដឹងបាទមិនទាន់ដល់ចំណុចនេះទីដឹងពីព្រោះលោកសមាប់លោកដឹងហើយលោកប្រធានផ្នែករដ្ឋបាលជលផល10ដែកស្រុកសូននិគមអាខាត់សៀមរាបបាទហើយជាពិសេសផ្ញើសារជូនទៅដល់បងទាកំសត់បាទរដ្ឋប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទផងបាទនេះបាទហើយបងទាកំសត់បាទបងទាកំសត់បញ្ជាកម្លាំងបន្តិចមកផងបងបាទកលោថាកលោគាត់អត់ស្គាល់អីនេះខ្ញុំប្រាប់ចំណុចចុងបឡាយបាទឃុំកំពង់ឃ្លាំងស្រុកសូននិគមខេត្តសៀមរាបបាទកលោបងអត់ដឹងហើយកលោមន្ត្រីជំនាញយើងគាត់បើកណូទៅវហុសមិនមើលអីចឹងណាឥឡូវខ្ញុំឲ្យផ្ញើសារតាមការឡាយផ្ទាល់នេះតែម្ដងបាទសូមឲ្យអស់លោកបញ្ជូនកម្លាំងមកមើលផងមើលព្រោះនៅមិនមែនមកកន្លែងនេះច្រើនណាស់ច្រើនមែនទែនឃុំកំពង់ឃ្លាំងបាទមិនធម្មតាបាទឃុំកំពង់ឃ្លាំងមិនធម្មតាហើយក៏ផ្ញើសារជូនអាយដាមអឹងកំលៀងបាទអភិបាលរងខេត្តសៀមរាបបាទព្រោះអឹងកំលៀងលោកអាយដាមជាគណៈអាខាការបង្ក្រាបបទល្មើសនេសាទបាទចឹងសូមឲ្យសារនេះជូនដល់អាយដាមផងហើយអាយដាមប៉ែនផលីកាបាទហើយរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាទដើម្បីជ្រាបជាដំណឹងបាទព្រោះថាខ្ញុំចុះនេះខ្ញុំចុះបេសកកម្មខ្ញុំដែរខ្ញុំចង់ដឹងថាការបង្ក្រាបផនអស់លោកការបង្ក្រាបផនមន្ត្រីជំនាញយើងថ្នាក់ជាតិបាទលោកបង្ក្រាបដល់ចំណុចណាហើយនៅសល់ចំណុចណាខ្លះទៀតក៏លោថាអាយដាមឬមួយក៏បាទសូមទោសខ្ញុំពាក់មួកទីដោយសារក្តៅចាំងថ្ងៃភ្នែកពេកបាទដោយសារថាខ្លាចកលូអៃដាមដឹកនាំកម្លាំងកលូទៅខាងផ្សេងអត់ឃើញថាខ្ញុំមករាយការផ្សាយជូននេះដើម្បីឲ្យអៃដាមឃើញឬជាមន្ត្រីជំនាញឃើញបាទកម្ពុជាថាំងអ្នកសារព័ត៌មានចេះតែផ្សាយតែប្រេះតែប្រាស់បាននេះគឺជាថ្ងៃទី26បាទ26នេះបាទគឺនៅឃុំកំពង់ឃ្លាំងភូមិចុងប្រឡាយឃុំកំពង់ឃ្លាំងស្រុកសូននិគមខេត្តសៀមរាបបាទកំពុងធ្វើការផ្សាយផ្ទាល់នេះបាទបើសិនជាមន្ត្រីជំនាញលោកដឹងបាទប្រហែលផែបងសមាប់គាត់ដឹកនាំពួកកន្លែងតំបន់នេះគាត់ភ្នាក់គ្រប់គ្រងហើយលោកសុងនឹងនាយសង្កាត់កំពង់ឃ្លាំងនឹងគាត់អ្នកគ្រប់គ្រងប្រហែលជាគាត់ដឹង
បាទរឿងអីដែលខាគាត់មិនដឹងពីពុំនៅចិត្តភូមិដែរបាទមានអីដែលថាមិនដឹងបាទនេះមានអីដែលថាមិនដឹងណែត្រូវតែដឹងបាទត្រូវតែឃើញវាមិនមែនជាឆ្នាំញៀនមិនគេរកឃើញស្អីតូចតែគេនៅរកឃើញចុះបាទអាលបាំងនេះវាចងៃចងាងពេញទឹកពេញដីរឿងអីរកមិនឃើញបាទរឿងអីមើលមិនឃើញត្រូវតែមើលឃើញណែបាទហើយខ្ញុំផ្សាយនេះដើម្បីជូនដំណឹងដល់មន្ត្រីជំនាញក៏ដូចជាមន្ត្រីជំនាញពាក់ព័ន្ធក៏ដូចជាអាជ្ញាធរជាពិសេសបាទនាយខណ្ឌរដ្ឋបាលជលផលខេត្តសៀមរាបហើយជាពិសេសមួយទៀតនោះគឺបងទាកំសត់ប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តសៀមរាបបាទហើយបងជឿខ្ញុំរងចាំបងមួយថ្ងៃហើយនេះបើបងអាចមកការបង្ក្រាបបានធ្វើការបង្ក្រាបបានខ្ញុំរងចាំធ្វើការផ្សាយផ្ទាល់ជូនបងណាបាទបើសិនជាថ្ងៃនេះហើយបងតាក់តងមកលេខខ្ញុំបាទ071បាទ8563388ណាអានេះខ្ញុំខ្លាចគ្រូបងទាកំសត់គាត់អត់ស្គាល់ទេបាទប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តសៀមរាបបាទខ្លាចគ្រូបងអត់ស្គាល់លេខខ្ញុំហើយខ្ញុំកំពុងតែឈរជើងនៅតំបន់នេះផ្ទាល់តែម្ដងបាទផ្ទាល់តែម្ដងអញ្ចឹងខ្ញុំគ្រាន់តែចង់រីកានឹងធ្វើការផ្សាយផ្ទាល់ជូនមន្ត្រីជំនាញបាទក៏ដូចជាអាជ្ញាធរដែលមានការពាក់ព័ន្ធដើម្បីឲ្យលោកដឹងតែប៉ុណ្្នឹងទេបាទក្នុងនាមជាអ្នកសារព័ត៌មានជាកញ្ចក់ឆ្លុះបញ្ចាំងសម្រាប់ជូនដំណឹងដល់អាជ្ញាធរក៏ដូចជារាជរដ្ឋាភិបាលបាទថ្នាក់ដឹកនាំដើម្បីឲ្យលោកដឹងថាតំបន់ណាមានបទល្មើសតំបន់ណាមិនមានបទល្មើសហើយតំបន់ណាមានភាពវិជ្ជមាននិងអវិជ្ជមានណាបាទមន្ត្រីយើងខ្លះខ្លាចគីឡូដូចបងសុងដូចបងម៉ាប់អីខ្លាចគាត់ផ្នែកហាញសកាត់គីឡូគាត់ទេនៅតាណាអញបើកទៅមិនឃើញណាបើកកណោទៅអត់ឃើញបើកបាឡាទៅអត់ឃើញគីឡូបាឡាបើឯងលឿនជ្រុលពេកហ្នឹងមកប្រហែលជាមើលមិនឃើញអារលបាំងនេះចង្អេរចង្អាងពេញទឹកពេញដីបាទគីឡូបងឯងមើលអត់ឃើញណាព្រោះកណោខ្ញុំមិនយឺទេបាទខ្ញុំបើកមើលបត់ល្មើសបើកណោបើឯងលឿនបើកវល់អត់បានមើលបត់ល្មើសវាលឿនខ្លាំងពេកទៅប្រុចបាត់ទៅបាទដល់ទៅប្រុចបាត់ទៅបងឯងអត់មានបានមើលបត់ល្មើសនឹងថាបត់ល្មើសនឹងនៅឯណាឲ្យកណោខ្ញុំកណោវាយឺតបើកមើលបត់ល្មើសនឹងគើមមើលទៅតើបងសមកគាត់ប្រក្រាបដែរអត់បត់ល្មើសនៅចង្អេរចង្អាងកន្លែងនឹងគាត់ប្រក្រាបដែរអត់គាត់បើកណោលឿនហួរបាត់នឹងតែឥឡូវខ្ញុំមកតាមក្រោយណាខ្ញុំផ្សាយផ្ទាល់ជូនបងសមកបាទនាយផ្នែកដំដែកស្រុកសូត្រនិគមអាខេតសៀមរាបដើម្បីឲ្យបងសមកដឹងហើយក៏ផ្ញើសារនេះជូនដល់បងទាកំសត់ផងដែរប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏លោកបងសមកគាត់បើកកណោតលឿនទៅខ្ញុំឥឡូវខ្ញុំចាយសារជូនការឡាយផ្ទាល់ទៅជូនបងទាកំសត់បាទប្រធានមន្ត្រីម្ដងអាក៏ដូចជានាយខណ្ឌម្ដងមើលថាអីមិនសមកកូនចៅខ្ញុំទៅធ្វើការដែរប៉ុន្តែនិយាយថាមិនក៏មិនប្រក្រាបតែឥឡូវក៏លោកកណោតគាត់វាលឿនបើកទៅមើលមិនឃើញណាបាទដល់ពេលកណោតខ្ញុំវាយើងយឺតបើកមកមើលឃើញអញ្ចឹងខ្ញុំជូនដំណឹងនេះទៅដល់បងទាកំសត់និងនាយខណ្ឌរដ្ឋបាលជលផលខេត្តសៀមរាបផងជាពិសេសឯកឧត្តមអភិបាលខេត្តដែលជាគណៈមន្ត្រីការកងឯកភាពខេត្តបាទហើយធំជាងគេនោះបាទគឺឯកឧត្តមប៉ែនផល្លីកាបាទរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលជាមន្ត្រីថ្នាក់ជាតិបាទដឹកនាំកម្លាំងចម្រុះចុះផ្ទាល់តែម្ដងបាទឃើញថាជាង3ខែកន្លងមកនេះការបង្ក្រាបសុំកោតសរសើរចំពោះឯកឧត្តមកោតសរសើរដល់មន្ត្រីជំនាញដែលមានការពាក់ព័ន្ធទាំងអស់និងអាជ្ញាធរដែលមានការខិតខំប្រឹងប្រែងបាទដើម្បីជាតិដើម្បីប្រយោជន៍រួមការពារមច្ឆាជាតិបាទកុំឲ្យនៅរដូវបិទនេសាទនេះបងប្អូនប្រជានេសាទយើងគាត់មិនក្តាប់បានគាត់ស្ដាប់មិនយល់គាត់ដាក់អាសាច់ឈឹបដាច់សាច់ហោមសាច់ខ្មៅនេះនេះដូចខ្ញុំប្រាប់អាសាច់ហោមនេះបាទដាក់ទៅវាចាប់អាកូនត្រីតូចតូចអស់ចឹងទៅវាងាប់អស់យកទៅដាក់ឲ្យត្រីឆ្ដោត្រីរស់ស៊ីអស់ទៅបំផ្លិចបំផ្លាញមច្ឆាជាតិនៅក្នុងបឹងទន្លេសាប
ហើយពីម្សិលមិញម្សិលមួយថ្ងៃអាយដាំប៉ែនផលីការគាត់ដឹកនាំកម្លាំងចុះប្រក្រតមកខាត់បាត់ដំបងបាទឃើញថាខ្ញុំក៏បានឡើងព័ត៌មាននៅជូនអាយដាំបងផងដែរបាទឃើញថាការបង្ក្រាបមានការមកមានញឹកមែនទែនខ្ញុំក៏សូមកោតសរសើរចំពោះកងកម្លាំងទាំងអស់ក៏ដូចជាអាយដាំជុំវិញបឹងទលេសាបគ្រប់បណ្ដាខេត្តបាទមិន25ខេត្តក្រុងទេណាតែជុំវិញបឹងទលេសាបទេបាទអញ្ចឹងសូមមានការកោតសរសើរចំពោះអាយដាំបាទក៏សូមគោរពជូនពរអាយដាំបាទមានសុខភាពល្អបាទធ្វើបុណ្យដាក់បិណ្ឌនេះបានបុណ្យច្រើនច្រើនបាទអញ្ចឹងផ្ញើសារនេះជូនប៉ុណ្ណេះជូនដល់អាយដាំអភិបាលខេត្តសៀមរាបបាទប្រធានមន្ត្រីកសិកម្មខេត្តសៀមរាបនាយខណ្ឌរដ្ឋបាលជលផលខេត្តសៀមរាបបាទសូមចុះមកពិនិត្យមើលនៅបົດល្មើសនៅក្នុងឃុំកំពង់ឃ្លាំងបាទស្រុកសូនិគមខេត្តសៀមរាបនៅច្រើនណាស់បាទនៅច្រើនណាស់ណាបាទចឹងអរគុណណាស់ខ្ញុំអត់មានអ្វីបន្ថែមទៀតទេគ្រាន់តែជូនដំណឹងនេះដល់អាជ្ញាធរនិងមន្ត្រីពាក់ព័ន្ធព្រោះខ្ញុំធ្វើដំណើរទៅមុខទៀតហើយមន្ត្រីលោតបាទមន្ត្រីវាចូលច្រើនឃើញលោតច្រើនត្រីបាទងាត់ត្រីចូលច្រើនមិនធានលើមកនោះសັບនេះនេះបាំងមួយនេះមិនធម្មតានេះបាទចូលត្រីច្រើនដល់ត្រីបិទខ្ញុំអូសុទ្ធត្រីនោះគេបាទចូលច្រើនហើយល្ងាចមិញនេះខ្ញុំពេលល្ងាចម៉ោង5ម៉ោង6ឃើញបងប្អូនប្រជានេសាទយើងក៏ដាក់លបាំងគាត់លើកទៅគ្រាន់តែកូនត្រីអាតូចតូចប៉ុនកូនដៃមកទូកស្មាច់ហ្មងងាចមិញបាទអញ្ចឹងនៅតែដាក់ដដែលនៅតែធ្វើដដែលបាទអញ្ចឹងសុំបងសមាប់បើដឹងហើយសុំបងចុះមកផងហើយបើបងចង់ណាត់ជួបខ្ញុំតេជួបខ្ញុំមកបាទកាប់មើលប្រក្រាបតិចមើលហើយធ្វើយ៉ាងម៉េចបាទទៅតាមមន្ត្រីជំនាញតាមទូនាទីតាមច្បាប់ហើយខ្ញុំគ្រាន់តែបានការផ្សាយជូនបងឯងបាទប្រាប់ដំណឹងជូនបងរាយការណ៍ជូនឯកឧត្តមតែប៉ុណ្ណោះបាទអត់មានខ្ញុំនឹងអត់មានសិទ្ធអីទៅកាប់ទៅចាក់អីជាមួយទេបាទគ្រាន់តែខ្ញុំមានសិទ្ធការផ្សាយតែប៉ុណ្្នឹងបាទជូនដំណឹងដល់មន្ត្រីជំនាញក៏ដូចជាអាជ្ញាធរដែលមានការពាក់ព័ន្ធតែប៉ុណ្្នឹងទេបាទបើសិនជាអស់លោកប្រក្រាបមិនប្រក្រាបជាសិទ្ធផងអស់លោកណាបាទកុំឲ្យថាអ្នកសារព័ត៌មាននឹងនិយាយផ្សាយទៅមិនពិតឯងពិតឥឡូវមកខ្ញុំនៅកន្លែងនេះស្រាច់ហើយម៉ោងនេះម៉ោង8 9ហើយ8ជាងហើយបាទអញ្ចឹងសូមអស់លោកចុះមកហើយខ្ញុំនៅឃុំកំពង់ឃ្លាំងស្រាច់ហើយបាទហើយខ្ញុំជូនដំណឹងនេះបាទអរគុណណាស់បាទអរគុណណាស់អស់លោកលោកស្រីបាទអ្នកនាងកញ្ញាក៏ដូចជាអាយដាំត្រង់អាយដាំបាទអស់លោកលោកស្រីបាទប្រិមិត្តទាំងអស់បាទបើសិនជាមានការខុសឆ្គងក្នុងប្រការណាមួយក៏សូមមេត្តាខន្តីអភ័យទោសបាទពីព្រោះការនិយាយវាមិនទៀងទាត់ដូចបន្ទាត់ទេវាមានឡើងមានចុះមានទាបមានខ្ពស់បាទហើយអរគុណណាស់ហើយខ្ញុំមិនមានអ្វីបន្ថែមទៀតទេគ្រាន់តែឡាយជូនដំណឹងធ្វើការផ្សាយតលនេះជូនដំណឹងដល់អស់លោកតែប៉ុណ្្នឹងទេបាទបើសិនជាអស់លោកដឹងហើយអញ្ជើញមកប្រក្រាបមកបាទអរគុណណាស់បាទគណៈនេះខ្ញុំបាទក៏សូមលំអរកាយជំរាបលាតែប៉ុណ្ណេះអរគុណច្រើនបាទ